អញ្ជើញទៅស្ដាប់ទាំងអស់គ្នាណាសូមអនុមោទនីនមោតស្សៈភគវៈតោអរហៈតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហៈតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហៈតោសម្មាសម្ពុទ្ធស្សៈនមោតរតនតយស្សៈខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំប្រជុំ៣នៃព្រះរតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដោយយ៉ាងក្រៃលែងទាំងសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូរតនវង្សវង្សវតនាទាំងជាអធិបតីបុណ្យក្នុងឱកាសវេលាគ្រានេះសូមនមស្ការថ្វាយបង្គំចំពោះព្រះអង្គគ្រូឥន្ទ្រិយសង្វរោច័ន្ទវិសាលទាំងជាអធិបតីក្នុងកម្មវិធីសម្ដែងពធនាពេលនេះដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការថ្វាយបង្គំចំពោះទុំចាស់បញ្ញាវិសុទ្ធវនវរៈសិទ្ធទាំងជាបឋមកតិកាចាររួមសម្ដែងពធក្នុងពេលនេះសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងអស់ដែលមានព្រះវត្តមានគង់នៅក្នុងទីនេះដើម្បីជាបដគិហកៈដ៏ប្រសើររបស់ពុទ្ធបរិស័ទទាំងនឹងសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ដែលបានអញ្ជើញមកពេញបន់ក្នុងវេលាគ្រាឱកាសថ្ងៃនេះថ្ងៃនេះគឺជាថ្ងៃវិសេសវិសាលមែនទែនញាតិញោមដែលយើងជាពុទ្ធបរិស័ទក្នុងនាមយើងជាមនុស្សហើយជាពុទ្ធបរិស័ទរបស់ព្រះសម្មាសម្ពុទ្ធដែលជាអ្នកគោរពប្រតិបត្តិព្រះពុទ្ធសាសនាធ្វើតាមអាវាទរបស់ព្រះសម្មាសម្ពុទ្ធនឹងដែលព្រះអង្គមានគោលដៅឲ្យពុទ្ធបរិស័ទនឹងដើរតាមនឹងក្នុងនាមពុទ្ធបរិស័ទនឹងព្រះអង្គសម្ដែងថាក៏បីជាបុគ្គលអ្នកមាននៅសេចក្តីព្យាយាមក្នុងការលះបង់នៅបាបអកុសលនឹងទី1ព្រះអង្គសម្ដែងថាបើពុទ្ធបរិស័ទសត្វលោកអ្នកប្រាថ្នាស្រឡាញ់ចង់បានសេចក្តីសុខនឹងក៏បីជាបុគ្គលអ្នកវៀងចាឲ្យឆ្ងាយអំពីសេចក្តីអាក្រក់បាបនឹងបាបៈនឹងប្រែថាអាក្រក់ញាតិញោមណាញាតិញោមស្គាល់បាបដែរញាតិញោមបាបនឹងដូចយើងជេរគេអញ្ចឹងទៅបាបហើយហើយត្រូវគេវាយបែកមាត់អញ្ចឹងទៅអានឹងទោសរបស់បាបតើអានេះញាតិញោមតែញាតិញោមច្រើនតែនិយាយច្រឡំនិយាយបើច្រាស់ដូចថាដើរទៅនិយាយដើមគេអញ្ចឹងទៅគេវាយបែកមាត់អញ្ចឹងទៅគេថាបាបមិនបាបទេអាបែកមាត់ហ្នឹងផលរបស់បាបទេតែកាលបាបហ្នឹងយើងនិយាយគេអត់តោះនេះញាតិញោមអាហ្នឹងអញ្ចឹងណាព្រោះយើងបាបអកុសលហ្នឹងយើងចូលចិត្តធ្វើច្រើនណាដោយព្រះអង្គគ្រូលើកសម្ដែងបាញ់មិញអញ្ចឹងគឺបើថាស្ដាប់ធម៌អីហ្នឹងមិនសូវជាសម្បូរទេមិនតែបើថាឯណេះឯណោះមាត់សមុទ្រមាត់កែបអីហ្នឹងដូចក្រន់ជាងឯណេះមែនទេញាតិញោមណែស្ដាប់ធម៌ញាតិញោមឃើញមនុស្សប៉ុណ្ណឹងជឿដាក់លខោនមើលមែនប៉ុណ្ណឹងទេមែន
មែនអត់នឹងខ្ញុំកណ្ដាអាត្មាសំដែងពធរាល់ថ្ងៃហើយតាមរោងបុណ្យហ្នឹងឃើញយ៉ាងនេះច្រើនញាតញោមញាតញោមអីញាតញោមមកឆ្លើយតិចតិចម៉ែស្រុកហ្នឹងគេថ្នមអញ្ចឹងហីនឹងគឺញាតញោមដឹងទាំងអស់គ្នាទៅណាថាយើងពេលនេះយើងប្រសើរជាងគេជាងឯងហើយលើកឯងញាតញោមយើងកំពុងតែប្រសើរជាងគេជាងឯងទាំងអស់ព្រោះមានមនុស្សច្រើនណាស់ដែលអត់បានមកធ្វើបន់ដោយញាតញោមហ្នឹងយើងមិនបាច់ទៅធៀបជាមួយអ្នកឈឺដេកកទេលទេស្មានណាស់ញាតញោមសាកសម័យគិតទៅពេទ្យកាលម៉ែតមើលប្រមាណ100ប្រមាណ1000អ្នកកំពុងតែដេកមកបន់មិនកើតញាតញោមញាតញោមអើយប្រមាណ1000ប្រមាណអ្នកនៅពេទ្យកាលម៉ែតប្រមាណ1000អ្នកនៅពេទ្យរុស្ស៊ីពេទ្យលោកសង់ពេទ្យផ្សេងផ្សេងទៀតហើយបើនិយាយពីពេទ្យស្រុកខ្មែរហ្នឹងខ្មែរហើយទៅសរិទ្ធហ្នឹងក៏ក្រឹកក្រែងនៅសរិទ្ធឯនោះត្រូវស្រុកថៃស្រុកអីឯណីឯនោះទៀតញាតញោមគិតមើលមើលច្រើនណាស់ញាតញោមហើយញាតញោមមើលតោះដល់ពេលយើងគិតទៅអញ្ចឹងយើងថាអើយលោកម្ចាស់ហើយឈឺចង្កេះឈឺចង្កងរឹងខ្នងរយសពតណាមកធ្វើបន់មិនសូវកើតទេអាមកធ្វើបន់មិនសូវកើតក្រែងក្រន់ជាងអ្នកមកមិនកើតទេញាតញោមអាស្ងាត់តិចណាញោមយើងថាយើងនឹងឈឺចង្កងឈឺចង្កេះស្ដាប់ធម៌មិនសូវបានយូរទេអានឹងបានមិនបានយូរគ្រាន់បើជាងនេះអត់បានមកកើតមែនទេអានឹងញាតញោមមើលត្រឹមតែអ្នកនៅពេទ្យហ្នឹងរាប់មួយឆ្នាំហើយស្មានតែមកពេទ្យរុស្ស៊ីប្រហែលប៉ុណ្ណេះហ៎ច្រើនជាងហ្នឹងផងមកស្ដាប់ធម៌មកធ្វើបន់មិនបានអានឹងយើងគិតអ្នកឈឺហើយចុះអ្នករវល់អ្នកលក់ឲ្យវាយអវ៉ាន់ផ្សារអូរុស្ស៊ីអូឡាំពិកអីញាតញោមមើលអាត្មាឲ្យតែញាតញោមទេមុនទេក្បែរបាយអូឡាំពិកហ្នឹងចេះតែភ័យខ្លាចទៅមិនតាន់ណាមនុស្សច្រើនពេកញាតញោមនំសាហ្នឹងហើយដល់ពេលចង់ទៅមើលមនុស្សច្រើនណាស់ដែលមិនបានមកធ្វើបន់ដោយញាតញោមអាហ្នឹងគិតអ្នករស់ស៊ីនៅអ្នកខ្លះទៀតគេនៅអាកន្លែងកាហ្វេនៅអាកន្លែងជលមន់នៅកន្លែងអីស្អីវាយបុកអីណាណីទៀតហ៎នៅញោមពិសេសតាតាគ្នាយើងមើលមករងបានប្រមាណអ្នកដូចកំសត់ណាតាតាយើងណាញោមមែនទេមករងបារាប់ទៅផ្លែតរាប់អស់ហើយបើយាយរាប់ឆ្នាំទេមិនបានញោមអញ្ចឹងណាញោមអាហើយមិនមកហ្នឹងអត់ហៅតាមកអញ្ចឹងហ៎នេះអាត្មាថាញោមទាំងអស់គ្នាហ្នឹងសិតតែខូចហ៎មិនស្រួលទេមកហ្នឹងចង់សុកតែឯងមិនហៅតាមកផងទេមកយកបន់តែឯងហ៎អត់ទេហៅដែរតែគាត់អត់មកញោមខ្លះហៅមិនបើអត់មានផងតែអាត្មាថាលេងណាមិនមែនខូចទេញាតញោមរឿងបន់នេះអត់មានបង្ខំទេដោយព្រះអង្គលោកសំដែងមិញអញ្ចឹងថាអវ័យហ្នឹងវាកើតចេញអំពីចិត្តបើចិត្តអត់ជ្រះថ្លាមកធ្វើអីមែនបើចិត្តអត់ជ្រះថ្លាអត់ចូលចិត្តបន់ផងមកធ្វើអីណាញាតញោមពុតបរិស័ទយើងគិតមើលបើអត់ជ្រះថ្លាហើយចង់មកមិនក៏អត់បានដែរបើអត់ជ្រះថ្លាមកវត្តបាបទៅទៀតហិញសួយណាអានឹងបើមកជ្រះថ្លាអញ្ចឹងទៅស្ដាប់ធម៌ព្រោះសុបាយចិត្តអីអញ្ចឹងទៅជ្រះថ្លាក្នុងបុណ្យកសាងធម៌
បណ្ដាឡាយអីចឹងទៅជ្រះថ្លាបានបនហើយដល់ពេលអ្នកខ្លះមកជ្រះថ្លាដែរតែល្មមល្មមហ្នឹងប៉ះទៅរឿងអីកើតមិនស្រួលបន្តិចខឹងស្ទងមកខឹងកើតបាបហើយចុះតម្រាំតែគ្នាមិនជ្រះថ្លាសោះឲ្យគាត់មកយ៉ាងម៉េចចឹងបានជាអាភិបសម្ដែងពធអីហ្នឹងមានញាតិញោមខ្លះគាត់ចង់ថាធ្វើម៉េចឲ្យអ្នកដែលគាត់មិនចេះធ្វើបនឲ្យគាត់មិនចេះយល់ហ្នឹងឲ្យគាត់យល់ស្មាថារឿងយល់នេះមិនបាច់បខំទេញាតិញោមសម្ដែងតាមធម្មតាទៅចង់យល់ចង់មិនយល់ទេមិនដឹងធ្វើម៉េចទេមែនតាញោមហើយអ្នកខ្លះក៏ខឹងជាមួយអ្នកអត់ជ្រះថ្លាជាមួយព្រះសង្ឃរហូតដល់អ្នកខ្លះខឹងជាមួយអ្នកជេរលោកធ្វើម៉េចបើគ្នាចង់ជេរមែនអត់ហើយឲ្យគាត់ទៅមកថ្វាយអង្គមលោកម្ចាស់កើតអត់បើលើតែអាគុកអាចវៈអាគុកអាចវៈញោមឆ្មាញ់ចឹងណាបើគ្នាចេះតែអញ្ចឹងហ្នឹងដូចព្រះអង្គគ្រូលួនវិរៈសិទ្ធលើកមិនអញ្ចឹងថាបើគាត់ចេះតែជេរហើយឲ្យគាត់មកសោតធរយ៉ាងម៉េចហ្នឹងញាតិញោមចំណាំមើលមើលដូចមន់អញ្ចឹងគ្នាចេះតែល្ងាវឲ្យគ្នាមកច្រៀងខារ៉ាអូខេមួយញោមកើតអត់ញោមបាច់សត្វសំណក់សត្វឆ្កែគ្នាចេះតែប្រុសឲ្យគ្នាមកនិយាយមួយយើងហ្មេចកោចេះតែអមឲ្យមកសាធុពុទ្ធាំងសរណង្កជាមិដូចយើងហ្មេចយ៉ាងណាមិញមនុស្សដូចគ្នាញាតិញោមកាលណាតែមិនមានចិត្តខាងក្នុងល្អមកហើយនឹងឲ្យគ្នាមកជ្រះថ្លាឲ្យគ្នាមកធ្វើបន់បាយកើតតាណែអញ្ចឹងកុំខឹងញាតិញោមមិនបាច់ខឹងជាមួយអ្នកជេរលោកឯងឲ្យគេរែកពុនទៅលឿញាតិញោមអាត្មាអីនឹងគេចេះចង់ងប់ចង់រស់តែអាត្មានៅស្ងៀមចេះចេះទៅមិនចេះហត់ខ្លួនឯងចេះទៅពួកគេចេះមិនរឿងយើងឯណាញាតិញោមញាតិញោមគេចេះយើងមិនរឿងយើងទេស្ដាប់ឲ្យតួណាឥឡូវញាតិញោមថាមើលចាំថាឲ្យច្បាស់ណាឥឡូវគេចេះយើងរឿងយើងហើយរឿងគេហើយចុះមិនបានខឹងគេនិយាយដើមយើងរឿងយើងហើយរឿងគេរឿងគេទៀតឥឡូវយើងសរុបហ្នឹងណានិយាយដើមគេនិយាយដើមយើងគឺរឿងគេគេជេរយើងគឺរឿងគេតែខឹងគឺរឿងរបស់ខ្ញុំមែនទេបងគ្រូណាតែបើញាតិញោមគិតបន្តិចទៅទៀតថាបើសិនជាពាក្យនិយាយដើមពាក្យជេរពាក្យប្រមាថអីអីមិនល្អហ្នឹងជារឿងរបស់គេវាអត់ត្រូវយើងយកមកខឹងទេមែនទេហើយញោមឆ្លើយត្រូវហើយអត់ខុសទេតែទាស់តែមួយទេតែទាស់ត្រង់តែថាដឹងតែរឿងគេដែរតែឯងវាទប់មិនជាប់យ៉ាខ្ញុំកណ្ណានឹងស្ដាប់ធម៌យូរហើយចង់ទប់ដែរតែទប់មិនជាប់ក៏ថាអញ្ចឹងណាបើថាគេជេរគេនិយាយដើមអញ្ចឹងទៅបើថាមិនបានដាក់មកខ្សែវិញទៅដូចនៅមិនស្ងៀមអញ្ចឹងទៅបាយមិនឆ្ងាញ់ដេកមិនលក់អាមិនសិនជាក់មិនក៏អត់ជាក់ដែរមិនបានតគេយ៉ាងហើយណាបានឡាយវីដេអូជេរវិញអញ្ចឹងដែរនឹងអញ្ញត្តញាតញោមអីអាមាលើញាតញោមនិយាយច្រើនណារឿងថាទ្រាំបានហ្នឹងអាមាថាញោមបើសិនជាញោមសាកទ្រាំប្រហែលជាបានតែអាមាមិនសូវឃើញញោមទ្រាំទេមែនទេតែខឹងជេរហើយយាយយើងហ្នឹងណោះនឹងគ្នាយើងហ្នឹងណាញោមតែខឹងជេរឯងមិនដាល់ញោមណាខឹងឯហ្នឹងស្អែកអញ្ជេរឯណាណៃដែរចាំស្អែកដែរជេរអត់ទេបើមកវត្តហ្នឹងចាំថ្ងៃក្រោយបានណាហ្នឹងញាតញោមអញ្ចឹងរឿងគេជេររឿងគេនិយាយដើមនេះញាតិញោមឲ្យដឹងទៅថាមិនរឿងយើងទេជារឿងរបស់គេមិនបានរឿងរបស់គេញាតិញោមសាកកឹតមើលគេនិយាយយើងគេជេរយើងសួរថាវាកើតចេញពីអីมันកើតចេញអំពីចិត្តចិត្តហ្នឹងចិត្តល្អចិត្តអាក្រក់ញាតិញោមចិត្តអាក្រក់ហើយចិត្តអាក្រក់ហ្នឹងចិត្តយើងហើយចិត្តគេ
ចិត្តគេចិត្តគេអាក្រក់បានគេបានជាចម្រាញ់មាត់អាក្រក់របស់គេហ្នឹងឲ្យជេរឲ្យនិយាយយើងបានហើយអវ័យអវ័យសិតតផោះគេហើយតបាបក៏ផោះគេអីក៏ផោះគេមិនក៏យើងមកខឹងគេដែរហើយគេជេរទៅណោមហើយញាតិញោមញាតិញោមអាញោមបើសិនជាញាតិញោមត្រូវដឹងថាដល់រាប់ណាគេនិយាយពីយើងកាន់តែច្រើនណាស់ញាតិញោមយើងគឺជាមនុស្សម្នាក់ដែលសំខាន់ក្នុងបេះដូងរបស់គេហើយមែនអត់មិនបាច់អត់ចិត្តទេឲ្យគេនិយាយទៀតទៅព្រោះធម្មតាបើគេមិននឹកឃើញយើងគេនិយាយពីយើងអត់ដូចអាត្មាអីចឹងគេល្បីអញ្ចេះអញ្ចោះអារឿងយើងមិនដឹងអីផងគេនិយាយល្បីអញ្ចេះល្បីអញ្ចោះមកថាល្បីទៅអត់ខ្វល់យើងមិនបានធ្វើយើងបីយើងមិនបាច់ទៅកើតបាបជាមួយអ្នកទាំងអស់ហ្នឹងឯងហើយញាតិញោមដឹងហើយយើងមានមោទនភាពគេនិយាយដើមយើងមកគេស្គាល់យើងហ៎លើអីដូចញាតិញោមអញ្ចឹងស្មានតែគេនិយាយដើមញាតិញោមប្រហែលថ្មណោះមនុស្សគេកាន់គេស្គាល់កាន់តែខ្លាំងគេនិយាយគេសរសើរក៏ច្រើនកាន់និយាយដើមក៏ច្រើនដែរអញ្ចឹងញោមអីញោមអញ្ចឹងបើគេនិយាយអីនិយាយទៅណោះញោមមិនមែនបាបយើងទេគេនិយាយដើមយើងគេជេរយើងវាមានតើបាបអីខ្ញុំតែរឿងធំកុំតែខ្ញុំជេរគេចាប់បែញាតញោមចាប់អារឿងត្រឹមតែយើងកំតគេហ្នឹងអូខេហ្នឹងគឺសុខហើយក្នុងចិត្តហ្នឹងយើងកុំធ្វើជាមនុស្សកូកាកូឡាញាតញោមញោមធ្លាប់ហូបកូកាកូឡាដឹងហ៎ញោមសាក់កាន់កូកាកូឡាមកកំប៉ុងហើយញោមក្លុកឆាច់ហើយញោមសាក់កោះភ្លាមហ្នឹងមើលមិនញោមមិនហ្នឹងបំភុចទៅលើកំពស់ណាកំពស់ណៃបើថាបោវិញផ្ទុះដូចក្របបែកអញ្ចឹងណងអានឹងកូកាកូឡាដូចមនុស្សយើងអញ្ចឹងគេចាក់អេលិចចាក់អីកានលឺតាមតិចឃើញតាមភ្នែកដឹងតាមច្មោះដឹងតាមអារម្មណ៍ទាំងអស់នឹងចុះឡើងទៅផ្ទុះផងហើយមនុស្សយើងផ្ទុះមិនមែនដូចផ្ទុះកូកាកូឡាទេណាផ្ទុះមិនស្រួលជាប់គុកហ៎មែនទេដូចថាខឹងគេធ្វើអីមិនល្អផ្ទុះមកប្រាវកំហឹងមកត្រុលទៅកាប់គេងាប់គុកគុកញាតញោមញោមគុកអត់គុកគុកអត់គុកហ៎តិចលោកថាលេចុះគុកមែនទេណាអឹងកាប់គេងាប់មកកបិតទេកាប់មកផ្លែតជាប់គុកមករអ10 20ឆ្នាំអញ្ចឹងទៅហើយបើថាទោសអីមនុស្សសុខៀតដោយចេតនាអីទៀតនោះស្ថានតំនឹងទោសហ្នឹងមិនល្មមទេញោមទីបាយក្ហមហ្នឹងបែបមួយជីវិតហើយបែបហ្នឹងអាហ្នឹងយើងខឹងតែមកផ្លែតទេញាតញោមដូចគេយើងកុំធ្វើជាមនុស្សកូកាកូឡាញាតញោមត្រូវធ្វើជាមនុស្សទឹកសុទ្ធញោមឃើញទឹកសុទ្ធទេនេះញោមឃើញទឹកសុទ្ធរបៀបនេះហ៎បើទឹកសុទ្ធរបៀបនេះបើសិនជាអាត្មាលើកហើយអាត្មាក្លុកឥឡូវញោមណាខ្លាំងញោមណាថាបកកែខ្លាំងអង្គុយក្លុកទឹកសុទ្ធនឹងឲ្យល្អមើលក្លុកឲ្យល្អមើលញោមឥឡូវញោមណាខ្លាំងក្លុកទឹកសុទ្ធនឹងល្អអត់អត់ទេសន្តានទឹកចិត្តមនុស្សដែលល្អមិនមានសក្តីកង្វល់ច្រើនឲ្យគេក្លុកឲ្យគេចាក់អត់ចេះកកឯងតែបើសិនជាមនុស្សនឹងមានរងខាងក្រោមគឺបាបអកុសលគឺតួនៃកិលេសគេចាក់តែបន្តិចផលមកឯងមែនទេហើយញោមត្រូវដឹងថាបំណងរបស់អ្នកដែលមកចាក់យើងគឺគេចាក់ឲ្យយើងខឹងគេមិនមែនចាក់ឲ្យយើងសោចទេដូចគេនិយាយដើមយើងគេជេរយើងគេបិចោយើងអញ្ចឹងណាគេមិនមែនជេរឲ្យយើងនឹងសើចទេគេមិនមែនជេរឲ្យយើងសប្បាយចិត្តទេគេជេរឲ្យយើងនឹងខឹងគេជេរឲ្យយើងនឹងកើតទុកគេជេរឲ្យយើងនឹងដល់នៅសេចក្តីទុកហើយទៅលើពេលយើងខឹងយើងដល់សេចក្តីទុកសួរថាបំដងគេនឹងបានសម្រេចអត់ញាតញោម
ឧទាហរណ៍ថាអាត្មានឹងថាឲ្យញោមចាស់ថាបំណងចង់ឲ្យញោមឯងនឹងបាយមិនឆ្ងាញ់អាហ្នឹងហើយដល់ពេលអាត្មាថាទៅញោមអត់បាយមែនអាត្មាជោគជ័យហើយមែនទេបំណងអាត្មាចង់ឲ្យញោមកាត់ទុកញោមកាត់ទុកមែនជោគជ័យហើយចឹងឥឡូវបើញោមចង់ឈ្នះគេចាក់ឲ្យយើងខឹងយើងកំខឹងបំណងអាក្រក់របស់គេមិនបានជោគជ័យឡើយតើអានេះញាតញោមញាតញោមអើយនេះថ្នមស្រុកនេះណាចាំមើលថ្ងៃទៅទេនៅភ្នំពេញហ្នឹងគ្នាច្រើនថ្នមចឹងទៀតទេមើលតើតែញាតញោមដល់អាត្មាបញ្ជាក់ហ្នឹងកុំធ្វើជាមនុស្សគោការកលាគេចាក់ឯនេះគេចាក់ឯនោះមនុស្សយើងគ្រប់គ្នាញាតញោមមានភ្នែកសម្រាប់ដឹងរឿងតាមភ្នែកមានតិចដឹងរឿងតាមតិចឬសំឡេងសពគ្រប់បែបយ៉ាងបើយើងរវល់តវល់វ៉ះអាជាមួយភ្នែកតិចចំបោះអណ្ដាតកាយចិត្តហ្នឹងយើងអត់សពទេតាមពិតធម្មជាតិនៃតិចដែលមហាកុសលបង្កើតឡើងមកមែនសម្រាប់ទទួលយករឿងបានល្អយវាជាការពិតរឿងបានល្អយើងនៅតែលើអញ្ចឹងក៏ប៉ុន្តែញាតញោមថាបើលើហើយក៏លើទៅតែកុំយកដាក់ទុកក្នុងចិត្តយើងបានសពហ៎ញាតញោមនឹងយើងត្រូវធ្វើជាមនុស្សដែលផ្អែមរហូតចឹងទៅណាញោមបើថាពីមុនមកធ្លាប់តែជូរជ្រក់ជ្រិញអាម៉េចអីហ្នឹងចង់ក្រោយហើយសក់សហើយហ្នឹងបានផ្អែមមកចង់ក្រោយទៅដូចស្វាយហ៎ញាតញោមយើងកុំយកធៀបយើងកុំយកឧបមាតាមក្រូចឆ្មាយើងត្រូវយកឧបមាតាមស្វាយញាតញោមស្វាយញាតញោមខ្ចីជូរហ៎ជូរចាស់ជូរហ៎ញោមជូរហ៎ចាស់ផ្អែមតែស្វាយថៃស្មានមិនដឹងទេអាម៉ែនិយាយរឿងស្វាយយើងស្វាយខ្មែរយើងណាឥឡូវស្វាយខ្ចីជូរហ៎ញាតញោមចាស់ជូរហ៎ជូរហើយតែដល់ពេលទុំផ្អែមហ៎ផ្អែមដូចញាតញោមអញ្ចឹងនៅវ័យកណ្ដាលវ័យបឋមវ័យហ្នឹងខុសកងេកងុយយ៉ាងម៉េចទៅឯណាទៅឯណីអាហ្នឹងមិនដឹងទេរឿងយើងហ៎ហើយវ័យកណ្ដាលហ្នឹងអវលតាជូផ្អែមជូប្រៃជាមួយគ្រួសាររចចំជីវិតរលីរកប្រាក់កាសចំជីវិតអីអាហ្នឹងជូជូសិនទៅតែចុងក្រោយហ្នឹងកុំឲ្យកោសក់ចូលវត្តឲ្យនៅតែជូទៀតណាឮអីយីឮអត់កុំអាដែងណែអាដែងណែជូហើយជូទៀតក្រូចឆ្មាញាតញោមដឹងហ៎ក្រូចឆ្មាខ្ចីក៏ជូអីចាស់ក៏ជូទុំក៏ជូងាំងូក៏ជូជូរហូតមែនទេញាតញោមអញ្ចឹងត្រូវធ្វើស្វាយទុំណាញោមហ្នឹងកុំឲ្យដល់វត្តហើយអវ័យចុងក្រោយហើយណាញាតញោមប្រយ័ត្នណាលើអីញោមហ្នឹងអត់បានប្រហែលទៀតទេយ៉ាងច្រើនហ្នឹង100ឆ្នាំទៀតហ្នឹងអស់អាលិញមករោងហ្នឹងហ៎ទាំងលោកទេទាំងអាត្មាទាំងញោមទាំងអីហ្នឹងគ្មានសល់ទេញោមញោមសត្វតែ120ឯងមកហ្នឹងអាត្មាតិចជាងញោមឯងបានតែ99កន្លះឯងចិត្តយកច្រើនណាយល់ទេញោមយល់ទេអញ្ចឹងញាតញោមវិធីធ្វើឲ្យយើងបានសេចក្តីសុខផ្លូវចិត្តយើងត្រូវចេះទទួលអញ្ចឹងយើងត្រូវដឹងរឿងអញ្ចឹងយើងធម្មតាយើងត្រូវដឹងថាក្នុងលោកនេះអត់មានអ្នកណាម្នាក់គេចផុតអំពីការនិន្ទាហ្នឹងពាក្យប្រពុតញាតញោមពាក្យព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាក្នុងលោកនេះអត់មានអ្នកណាម្នាក់គេចផុតអំពីការនិន្ទាទេតែសំខាន់ហ្នឹងការនិន្ទាយើងទុកឲ្យអ្នកដតីចឹងទៅណាការនិន្ទាបើថាវាលឺយើងទុកឲ្យតិចអ្នកចាត់ចែងការងារចឹងទៅខ្ញុំមិនមែនអ្នកលឺណាតិចលឺហ្នឹងចិត្តខ្ញុំនៅតែចិត្តខ្ញុំញាតញោមទាំងអស់គ្នាហ្នឹងដូចមកពេលនេះអញ្ចឹងឋានៈនៃចិត្តហ្នឹងជ្រះថ្លាហើយបានមកស្ដាប់ធម៌ក
កក្រឹកកក្រែងញញឹមញញែមចុកជើងក៏មិនហ៊ានរើស្រេកទឹកក៏មិនហ៊ានក្រោកតរទឹកហូបទ្រាំណាដើម្បីបានដើម្បីបន់កុសលតែប៉ុណ្ណឹងទៅហើយបន់កុសលដែលព្រះអង្គគ្រូដឹកនាំធ្វើគឺកសាងនៅសេនាសនៈទានព្រះអង្គសំដែងសេនាសនៈទានហ្នឹងមានផលច្រើនណាស់ញាតិញោមព្រោះអាស្រ័យផលព្រោះអាស្រ័យសេនាសនៈទាននេះជាទានដែលមានអាយុកាលយូរអង្វែងណាញាតិញោមមានថ្មបច្ចៈម្ដងទៀតមានកលែងខ្លះហ្នឹងលោកសំដែងមិនខុសទេកលែងហ្នឹងព្រះអង្គគ្រូណាតែខ្ញុំកណាចង់បច្ចៈបន្តិចទៀតថាមានកលែងខ្លះលោកសំដែងថាសេនាសនៈទានដែលបានបន់ទាំងយប់ទាំងថ្ងៃហ្នឹងព្រោះលោកគង់ថ្ងៃផងយប់ផងលោកឡើងពេលថ្ងៃបានបន់ពេលថ្ងៃលោកឡើងពេលយប់បានបន់ពេលយប់មែនចឹងទាំងអស់ទេណាដែលពាក្យព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអានិសង្ឃនៃសេនាសនៈទានបានបន់ចម្រើនទាំងយប់ទាំងថ្ងៃក្នុងទីនេះសំដៅទៅលើអារម្មណ៍នៃការជ្រះថ្លានឹងវាបានយូរតើណាញាតិញោមបានយូរញាតិញោមដូចបណ្ឌសាលាធម្មបណ្ដាល័យនេះចឹងហ่ะញាតិញោមធម្មបណ្ដាល័យនេះចឹងហ่ะសួរថាមួយខ្នងហ្នឹងណាញាតិញោមស្លាប់ក៏មិនទាន់ទៅណាដែរមែនអត់ព្រោះវានៅយូរកលេសឃើញពេលណាជ្រះថ្លាពេលដល់កលេសឃើញពេលណាជ្រះថ្លាពេលហ្នឹងអាហ្នឹងចិត្តជាកុសលហើយបើលោកលើកឡើងថាឡើងគង់ឡើងសម្រាកឡើងដេកឡើងពួននៅពេលណាបានបន់ពេលហ្នឹងវាមិនត្រូវអស់ទេហើយចុះបើសិនជាអ្នកណាតោះតាប្រសងគង់នៅសាលាហ្នឹងនៅកុដិហ្នឹងនៅព្រះវិហារហ្នឹងនៅហើយចុះបើញាតិញោមហ្នឹងធ្វើហើយវេប្រកេនប្រសងហើយអត់មានចិត្តជ្រះថ្លាឧទាហរណ៍តែប្រកេនលោកហើយស្រាប់តែខឹងថ្ងៃក្រោយឡើងមកមើលកត់មើលសាលាហ្នឹងឲ្យកក្រិចសិតដៃការចិត្តខឹងបលយោអញខំធ្វើអស់រាប់ម៉ឺនស្រាប់តែមិនអានេះសម្អាតចឹងខឹងចឹងញាតិញោមសួរតែពេលហ្នឹងលោកនៅគង់នៅហ្នឹងអត់នៅហើយញាតិញោមអស់ចិត្តជ្រះថ្លានៅអស់ហើយខឹងព្រោះលោកធ្វើអញ្ចេះធ្វើអញ្ចោះឲ្យចឹងទៅឬក៏គេមិនថែរក្សាចឹងទៅកត់នៅតែជាកត់ទៅសាលានៅតែជាសាលាទៅតែចិត្តជ្រះថ្លារបស់យើងវាអស់ក្នុងសាលាហ្នឹងកត់សាលាហ្នឹងទៅជារឿងអត់បានបន់ដល់យើងវិញហើយបើសិនជាថាលោកគង់ពេលណាយើងធ្វើពេលណាអ្នកណានៅពេលណាបានបន់ពេលហ្នឹងម្លេះអីអនាថបណ្ឌិកសទ្ធិអស់បន់អស់ហើយមែនទេលោកយាយវិសាខាកសាងវត្តពពពេរៀមអស់បន់ហើយមិនបានអស់ព្រោះឥឡូវហ្នឹងវត្តពពពេរៀមវត្តចេតពុនហ្នឹងមាននៅឯណាទៀតនៅតែខឿនហ្នឹងហើយមិនក៏មកលោកអនាថបណ្ឌិកសទ្ធិមិនធ្លាក់មកវិទេវលោកវិញមកព្រោះអារម្មណ៍នៃការជ្រះថ្លាមិនអស់ឡើយណាញាតិញោមថ្មីត្បិតតែកត់នឹងវារលត់រលាយសាលាវត្តកត់អារាមនឹងរលត់រលាយមែនតែចិត្តជ្រះថ្លារបស់យើងតាំងនៅមាំដូចញាតិញោមចឹងឯងមកធ្វើបន់ម្ដងនេះវាតាមពិតទៅមកធ្វើបន់ម្ដងនេះវាមិនលើសគេលើសឯងប្រហែលទេតែលើសចំណុចមួយញាតិញោមបើថាមកធ្វើបន់ឆ្លងធម្មបណ្ដាល័យឃើញនឹងភ្នែកចឹងតែហ្មងហើយឃើញម្ដងហ្នឹងញាតិញោមភ្នែករបស់ញាតិញោមថតទុកមួយជីវិតមែនអត់ memory card របស់ញាតិញោមហ្នឹងចាំល្អហ่ะសម័យលឺវត្តសរិយធានីព្រះអង្គគ្រូវងវត្តនាសម័យឃើញកត់ដល់ស្គមស្កាយស្អាតក្រៅខ្នងនេះហើយក្នុងអារម្មណ៍ហ្នឹងជាប់ដកហ្នឹងទៅនឹកឃើញពេលណាជ្រះថ្លាពេលហ្នឹងនឹកឃើញពេលណាជ្រះថ្លាពេលហ្នឹងបន់ពេលហ្នឹងហើយបន់ហ្នឹងក្នុងគណៈចិត្តជ្រះថ្លាមែនក្នុងគណៈដែលយើងធ្វើហ្នឹងឯណាគឺក្នុងគណៈចិត្តជ្រះថ្លាឯនេះទេហើយចិត្តជ្រះថ្លាមិនមែនចិត្តអកុសលទេចិត្តជ្រះថ្លាគឺជាចិត្តបន់ណាញាតិញោមណាអនុមោទនា
ហ្នឹងហើយកុំវែងឆ្ងាយពេកដាច់វាយលោកអស់ឥឡូវហើយប៉ណ្ណឹងចាស់ញាតិញោមណាស់តែមុនចប់ហ្នឹងខ្ញុំកណាតំណាងឲ្យក្រុមគណៈធម្មយាត្រាមានព្រះអង្គគ្រូនេះទៅដែរណាហ្នឹងព្រះអង្គគ្រូទៅដែរញាតិញោមនៅថ្ងៃទី12ដល់ថ្ងៃទី15ខែ5ទៀតខ្ញុំភ្លេចខែ5ហ្នឹងខ្ញុំគណៈអាត្មារួមមួយព្រះអង្គគ្រូទាំងអស់គ្នាគណៈធម្មយាត្រាហ្នឹងធ្វើគណៈធម្មយាត្រាអំពេញបុណ្យទៅខាងខេត្តមណ្ឌលគិរីរតនគិរីស្ទឹងត្រែងព្រះវិហារសៀមរាបហើយច្រើនវត្តណាខ្ញុំចូលទៅប្រគេនទេយ្យទានហើយក្នុងនោះមានចូលវត្តមួយនៅក្នុងរតនគិរីទៅបង្កើតថ្មីដែរព្រះអង្គគ្រូណាកសាងខ្ញុំគណៈអាត្មាហ្នឹងផ្ដើមកសាងពពុទ្ធបដិមាហ្នឹងចំនួន50ព្រះអង្គកសាងពីថ្មកៅទាំងអស់ញាតិញោមនឹងក្នុងមួយអង្គហ្នឹងមាន80ដុល្លារហើយនឹងក្នុងមួយអង្គទៀត130ដុល្លារហ្នឹងពីរខ្នាតសម្រាប់ថ្មកៅហើយមួយខ្នាតទៀតនោះគឺថ្មតិចមានតែមួយខ្នាតទេប៉ុ500ដុល្លារក្នុងមួយអង្គហើយថ្មភ្នំហ្នឹងធំលើកមិនរួចទេញោមតស្ទូចនឹងកសាងមានព្រះអង្គផ្ចាញ់មាព្រះអង្គត្រាស់ដឹងព្រះអង្គប្រទានពរជាដើមហ្នឹងក្នុងមួយអង្គហ្នឹង1200ដុល្លារហ្នឹងកសាងពុទ្ធរូបហ្នឹងញាតិញោមចង់មានដៃជះមានបនមានបារមីខ្ពង់ពោះកសាងពុទ្ធហើយខ្ញុំកណាថ្មហ្នឹងមិនយកទៅពុទ្ធទៅទេយកអធកថា5ចប់ទៅទៀតក្នុងមួយចប់ហ្នឹង420ដុល្លារយកទៅដង្ហែទៅតាមវត្តហ្នឹងហើយប្រគេនទេយទានហ្នឹងកម្មវិធីចុងក្រោយបញ្ចប់ត្រឹមលើកពូភ្នំកូលែននិមន្តព្រះសង្ឃមកជុំនៅហ្នឹងប្រគេនទេយទានសរុបលើកពូភ្នំកូលែនថ្ងៃទី4តែម្ដងណាញាតិញោមចេញដំណើរថ្ងៃទី12 13 14 15ថ្ងៃទី15កម្មវិធីនៅភ្នំលើកំពូលភ្នំកូលែនណាថ្ងៃទី16ហ្នឹងមកវិញអញ្ចឹងញាតិញោមចង់អញ្ជើញចូលរួមអីសម្រាប់ញាតិញោមនៅខេត្តកពតនេះតាមយប់អង្គគ្រូណាដឹងទៅម៉ោងប្រហែលនេះតើខ្ញុំកណាម៉ោង2ហ៎បងគ្រូណា2ហ្នឹងហើយហ្នឹងញាតិញោមចង់ចូលរួមកសាងពុទ្ធរូបអីក៏ចូលរួមបានញាតិញោមណាហើយញាតិញោមចង់ចូលរួមទៅហើយថ្លៃឡាននៅនេះនឹងបានទេបងគ្រូសាសដល់ញ៉ាំតាប្រកាសអ្នកកពតអត់និយាយទេនិយាយអ្នកអំពេញម្នាក់30រៀលអត់មាន30រៀលស្មើទេងាប់អង្គគ្រូហ៎អត់ព្រួយងាប់នឹងអ្នកបងគ្រូទេងាប់កណាបានណាទឹកបងធ្វើបងហ្នឹងហើយហ្នឹងញាតិញោមអ្នកកពតអត់ទាន់ដឹងតម្លៃឡានទេចាំស្ដាប់អង្គគ្រូបន្ថែមតែអាត្មានៅភ្នំពេញហ្នឹងយកសម្រាប់តែ30ដុល្លារទេក្នុងមួយឡានដាក់បាន16អ្នកប្រសង់មួយអង្គហ្វ្រីអត់យកលុយទេប្រកេនលោកណាញាតិញោមចង់សុំញាតិញោមជ្រះថ្លាទាំងអស់គ្នានឹងហើយដែលអាត្មាដឹកនាំទៅដង្ហែពុទ្ធរូបផងដង្ហែបដិមានឹងប្រត្រៃប្រដាក់ផងហើយចូលមើលវត្តណាក្រក្រអត់មានអីឆាន់ចូលណាញោមអត់ព្រៀងទេតែអង្គខ្លះលោកថាអត់ដឹងវត្តចឹងចូលមិនទៅអាត្មាទៅមុនអាត្មាជីឡានមុនអាត្មាឃើញវត្តណារៀងយ៉ាប់មកចូលហើយចូលហើយរៃមកម្នាក់1000 2000មកបាន14 5លានគេលោកអដាច់ចោលនៅទឹកស្រែណាញោមយើងធ្វើបន់ចឹងហ่ะយើងធ្វើចំកន្លែងអ្នកអត់កន្លែងក្រក្រចឹងអូយអណាស់ញោមចឹងញាតិញោមទៅអីចោះឈ្មោះជាមួយព្រះអង្គគ្រូអ្នកកពតហើយអ្នកអំពេញចាំតាមអាត្មាមិនបាច់តាមព្រះអង្គគ្រូទេទេនឹងអនុមោទនីសូមអនុមោទនីនឹងខ្ញុំកណ្ដាចូលរួមប្រមាណប៉ុណ្ណឹងលើសលួសខ្វះខាតទាំងណាសូមព្រះអង្គគ្រូនឹងចូលរួមបំពេញបន្ថែមលើសលួសខ្វះខាតទាំងណាសូមគាត់ជាស្រ័យទៅសូមអនុមោទនីតតែសាធុសាធុពិរោះទេញាតិញោមពិរោះអឺសួរញាតិញោមតិចមើលចូលឆ្នាំហ្នឹងឆ្នាំហ្នឹងចូលហើយបច្ចុប្បន្នប្រហែលតែចូលឆ្នាំថ្មីហ្នឹងអ
ប្រមាណហើយញាតិញោមមើលម្នាក់ម្នាក់ហ្នឹងប្រមាណម្នាក់ហើយឥឡូវបើបើញាតិញោមខ្លះ80ញាតិញោមខ្លះប្រមាណទេណាចិត្តជាងអីចឹងទៅហើយញាតិញោមចង់ដឹងពីថ្មទេថ្មចូលឆ្នាំថ្មីហ្នឹងបញ្ជូនប្រមាណមានចង់ដឹងទេបើថ្មចូលឆ្នាំថ្មីនេះខ្វះ76ឆ្នាំទៀត100ឆ្នាំហើយបើចូលឆ្នាំថ្មីហ្នឹងខ្វះតែ76ឆ្នាំទៀតបាន100ឆ្នាំហើយមែនទេញាតិញោមអញ្ចឹងបើខ្វះហ្នឹងដូចច្រើនជាងណាដល់ពេលបច្ចុប្បន្ននេះដូចតិចជាងអាខ្វះហ្នឹងមែនទេញាតិញោមបើណងៃហើយពធរទេសនាមិញនេះព្រះអង្គគ្រូចន្ទតេទេវហែមហីពភៈលោកមានហុងសុយណាស់ញាតិញោមហុងសុយហើយលោកមានសំនាងសំនាងហ្នឹងត្រង់ថាគេចូលចិត្តជេរលោកបើតាំងឲ្យសំនាងថ្មហ្នឹងមិនមានសំនាងដោយលោកទេហើយណងៃណងៃអព្យាស្រ័យលេងសើចបន្តិចតើហើយញាតិញោមញាតិញោមទាំងអស់គ្នាសិតតែមានចិត្តមែនទេបើមានចិត្តគ្រប់គ្នាទេមានញាតិញោមណាអត់ចិត្តទេមានទេបើមនុស្សយើងអត់ចិត្តគេហៅមនុស្សអីញាតិញោមអត់ចិត្តគេហៅមនុស្សអីញាតិញោមមនុស្សអត់ចិត្តគេហៅមនុស្សស្លាប់មនុស្សស្លាប់អត់ចិត្តមែនទេអត់ចិត្តស្ដាប់ធម៌ក៏មិនកើតណាចង់ថ្វាយអង្គមលោកក៏មកមិនកើតមើលអត់ចិត្តណាអត់ចិត្តគេត្រូវយកទៅកាន់ទីណាបើគេត្រូវយកទៅបូជាហើយអញ្ចឹងហើយឥឡូវនេះញាតិញោមសិតតអ្នកមានចិត្តហើយមានចិត្តនឹងចិត្តល្អចិត្តបន់ទៀតមែនទេញាតិញោមបើអញ្ចឹងមនុស្សយើងរស់នៅមានចិត្តហើយចិត្តនឹងចិត្តបន់អញ្ចឹងមនុស្សយើងញាតិញោមរស់